Cambodian Idol Junior រៀបចំខ្លួនហើយលើនេះជាពេលវេលារបស់កុមារីវ័យ14ឆ្នាំមកពីខេត្តកណ្ដាលហើយខ្ញុំក៏មានការជំរុញទឹកចិត្តពីលោកយាយរបស់ខ្ញុំមិត្តភ័ក្តិរបស់ខ្ញុំពីចម្ងាយឲ្យខ្ញុំតស៊ូខំប្រឹងធ្វើម៉េចប្រឡងឲ្យជាប់ឲ្យគណៈកម្មការផ្ដល់យេសឲ្យខ្ញុំសួរពូជំរាបសួរមីងជំរាបសួរឈ្មោះអីដែរអឺខ្ញុំឈ្មោះមនមករាមករាយុមានអីខ្ញុំមានអាយុ14ឆ្នាំ14ឆ្នាំចាពូស្រុកកំណើតនៅទីណាដែរមករាអឺខ្ញុំសប្តាហ៍ថ្ងៃរស់នៅក្នុងភូមិព្រែកដាច់ឃុំព្រែកដាច់ស្រុកលើកដែកខេត្តកណ្ដាលខេត្តកណ្ដាលណាបាទមករាថ្ងៃនេះអ្នកណាមកលើកទឹកចិត្តខ្លះដែរថ្ងៃហ្នឹងខ្ញុំមានអ៊ំជួយលើកទឹកចិត្តខ្ញុំចុះប៉ាម៉ាក់អឺគាត់បែកគ្នាអីអូគាត់លែងលះគ្នាទៅអូខេសុំទោសអញ្ចឹងចង់និយាយថាឥឡូវហ្នឹងនៅជាមួយអ៊ំទៅឯងអឺអ៊ំក៏ជូនមកសម្រាប់ខ្ញុំនៅជាមួយយាយនៅជាមួយយាយចាពូអញ្ចឹងយាយជាអ្នកទទួលខុសត្រូវសម្រាប់អ្នកក្រាហើយនិងបងផោចាពូមានអីនិយាយទៅកាន់យាយហ៎អឺខ្ញុំនិយាយទៅកាន់យាយអឺពេលនេះចៅកំពុងតែនៅក្នុងបន្ទប់ប្រឡងហើយចៅនឹងជិងឲ្យព្រោះឲ្យគណៈកម្មការលោកពូអ្នកមេងផ្ដល់យាយឲ្យខ្ញុំដើម្បីឲ្យលោកយាយខ្ញុំក៏សុខចិត្តអូខេអូក្លាហានណាស់មករាអូខេពូមានតែពាក្យថាជូនពរសម្រាប់មករានៅក្នុងថ្ងៃនេះឲ្យទទួលបានជោគជ័យហើយធ្វើឲ្យបានល្អណាកុំឲ្យយាយអស់សង្ឃឹមអូខេអាចចាប់បានមករាI'm sorry.
ពូសំរសាសម្រាប់សមត្ថភាពរបស់មករាចាពូសំឡេងល្អចាដង្ហើមបានវែងអរគុណពូហើយក្លាហានហ៊ានយកបទនេះមកច្រៀងបទនេះពិបាកច្រៀងណាចាបាទល្អសម្រាប់ថ្ងៃនេះចាអរគុណតែអត់តន់ខ្ចោះហ្មងឯងចាអរគុណចូលខំបន្ថែមទៀតណាអូខេអរគុណពូស្រឡាញ់ទឹកដមសំឡេងហើយពូអឺមើលទៅមករាមានភាពក្លាហានចាពូអូខេពូជូនពរអរគុណពូអរគុណសម្រាប់អឺសម្រាប់បងស្រឡាញ់ទឹកដមសំឡេងចាធ្វើបានល្អគ្រាន់តែថានៅអត់តន់ច្បាស់ពីកដងភ្លេងណាចាមុនក្រោយមុនក្រោយប៉ុន្តែយ៉ាងណាក៏អូនព្យាយាមធ្វើវាបានល្អចាពូនឹងផ្ដល់លទ្ធផលមួយដល់ក្មួយចង់ដឹងហ៎ចង់ដឹងខ្លាំងតែជាប់មិនសំខាន់ទេតើគេចាបាទបើសិនជាអត់ចិត្តតិចបាទអត់ចិត្តតិចយោចាតែវាជាបទពិសោធន៍សម្រាប់ខ្លួនឯងចាបាទអរគុណសីនាងអឺសម្រាប់បងថ្ងៃនេះនាងខ្ញុំផ្ដល់កម្លាំងចិត្តឲ្យបងអូន Yes អរគុណមីងអូបងយេ Yes អរគុណយេអរគុណមេការ៉ាទៅសារនេះគឺក្លាហានតែកម្មវិធីរបស់យើងយកសំលេងជាសំខាន់ចា៎ហ្នឹងហើយអរគុណមេការ៉ាម្នាក់ហើយអឺផ្ដាំទៅយាយផងថាយាយពិតជាអឺមនុស្សចាស់ម្នាក់បន្តពីម្ដាយតស៊ូចិញ្ចឹមយើងឲ្យបានរៀនណាតស៊ូខំរៀនចាខំខំរៀនបន្តទៀតអានិតយាយលើយាយខំផងឲ្យបានរៀនអូខេ Yes អបអរសាទរអបអរសាទរអូខេយកកាតឲ្យយាយមើលណាអូខេយេថ្ងៃនេះខ្ញុំសប្បាយចិត្តមែនតើដែលខ្ញុំទទួលបានសម្បត្តិមាសពីគណៈកម្មការទាំង3រូបដែលក៏បានផ្ដល់យេអញ្ញោមឲ្យខ្ញុំនឹងយកសម្បត្តិនេះមាសនេះទៅជូនយាយរបស់ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំ Cambodian Idol Junior